បន្ទាប់ពីអ្នកបានសិក្សាអំពីការចែករោនិងចែកខលឹមហើយឥឡូវនេះយើងចាប់ដើមបន្តមេរៀនយើងតទៅទៀតនៅត្រង់ចំណុចនេះខ្ញុំនឹងប្រាប់អ្នកអំពីការធ្វើ link frame អូខេ frame ការ link ឥឡូវនេះមុននឹងនេះខ្ញុំត្រូវបង្កើត page មួយសិនគឺ page សម្រាប់តែ link អូខេឥឡូវនេះចូលកម្មវិធី node page របស់យើងអូខេវាយចូលក្នុង run វាយពី node page អូខេឥឡូវនេះគឺខ្ញុំកើត page មួយគឺ page link អូខេគឺខ្ញុំដាក់ HTML ដូចគ្នា body គឺខ្ញុំមិនបាច់ដាក់ title ទេគឺខ្ញុំដាក់ body យកតែម្ដងព្រោះយើងត្រូវតែការតែ body ទេអូខេឆ្លាក់ HTML អូខេនៅពេលនេះគឺខ្ញុំចាប់ផ្ដើមបង្កើត link អូខេទី1គឺខ្ញុំចាប់ផ្ដើមបង្កើត link ទៅប៉ុស្តិ៍ទឹកក្រូច orange.html អូខេបន្ទាប់មកទៀតគឺខ្ញុំបិទ link វិញគឺខ្ញុំដាក់ orange អូខេ orange /a អូខេហើយបន្ទាប់មកខ្ញុំធ្វើការ link ទៅកាន់ page ទាំង6នោះអូខេដូច្នេះខ្ញុំគ្រាន់តែដូរពណ៌មកគឺជាស្រេចហើយ green អូខេ green ខាងមួយទៀតគឺខ្ញុំដាក់ពណ៌ blue អូខេអញ្ចឹងត្រង់នេះគឺដូរ blue ដែរអូខេ blue អូខេបន្ទាប់មកទៀតគឺខ្ញុំដាក់ពាក្យ yellow ត្រង់នេះខ្ញុំដូរពាក្យ yellow ដែរអូខេបន្ទាប់មកទៀតគឺដាក់ពណ៌ pink ផ្កាឈូក pink អូខេនេះគឺ pink អូខេខ្ញុំចុចវិញបន្ទាប់មកទៀតគឺខ្ញុំដាក់ red ចុងក្រោយគេអូខេ red អូខេ red ឥឡូវនេះខ្ញុំសូមធ្វើការ save អូខេ save ខ្ញុំដាក់ពាក្យថា link.html ខ្ញុំសូមការ save អូខេបន្ទាប់មកគឺយើងនឹងបាន page មួយនេះគឺ link.html អូខេឥឡូវនេះខ្ញុំចាប់ផ្ដើម view link របស់យើងមើលសិនអូខេតែត្រូវអត់អូខេនេះគឺជា link របស់យើងអូខេគឺមានប៉ុស្តិ៍អូខេយើងចុចមកប៉ុស្តិ៍នេះ link ប៉ុស្តិ៍កូចខ្ញុំចុច back វិញពណ៌បៃតងពណ៌ខៀវពណ៌លឿងពណ៌ផ្កាឈូកអូខេគឺ link បានអស់ហើយឥឡូវនេះដើម្បីមានភាពងាយស្រួលមកខ្ញុំសូមចុចបន្ទាត់នៅខាងចុងអូខេ BR នៅខាងចុងដើម្បីមានភាពងាយស្រួលមើលអូខេបន្ទាប់មកទៀតខ្ញុំសូមធ្វើការ save អូខេហើយ refresh ម្ដងទៀតអូខេនេះគឺជាអ្វីយើងបានធ្វើមិញអូខេឥឡូវនេះខ្ញុំសូមបិទចោលបន្ទាប់មកទៀតនៅក្នុង mainframe គឺខ្ញុំចាប់ផ្ដើម link ទៅដាក់ frame ជាមួយ link ហើយមួយទៀតគឺដាក់ frame ទាំង6នេះគឺពេលដែលយើងចុច link ឲ្យ column មួយចំហៀងតិចគឺបដូរ page ទាំង6នេះអូខេឥឡូវនេះយើងចាប់ផ្ដើមធ្វើតែម្ដងបើកម្មវិធី node page របស់យើងមកអូខេនេះគឺ main frame របស់យើងនៅក្នុងនេះគឺខ្ញុំដាក់ថា frame set អូខេយើងបែងចែកឲ្យពី column ទេ column មួយចំហៀងគឺ link column មួយចំហៀងទៀតគឺ page ទាំង6នេះដែលយើងត្រូវការ link ទៅកាន់អូខេឥឡូវនេះគឺខ្ញុំដាក់ទី1ដាក់ថា 10% អូខេ slash មកហើយចំនួនផ្កាយសល់ប្រមាណគឺឲ្យវាយកទាំងអស់អូខេហើយ slash មកគឺ frame set វិញអូខេ frame set អូខេបន្ទាប់មកនេះខ្ញុំធ្វើការ link src ជាមួយមកការ link អូខេ link.html អូខេបន្ទាប់មកគឺយើងរើស page ទាំង6នេះរើសតែមួយមកសម្រាប់ការដាក់អូខេ frame អូខេ src បន្ទាប់មកទៀតគឺខ្ញុំដាក់ថាពាក្យណាក៏បានដែរ page ទាំង6ហ្នឹងហើយជំនាញធ្វើការ link របស់វាអូខេឥឡូវនេះដើម្បីក្នុងនេះការចេះខ្ញុំត្រូវដាក់ឈ្មោះទៀតដើម្បីធ្វើការ link ឲ្យចំគោលដៅអូខេ name ស្មើជាមួយនឹង link អូខេបន្ទាប់មកទៀត name ស្មើជាមួយនឹង content អូខេគឺខ្ញុំត្រូវការដៅឈ្មោះដែរដើម្បីធ្វើការ link ឲ្យចំគោលដៅអូខេបន្ទាប់នេះខ្ញុំបើក page link អូខេនេះគឺ page link របស់យើងនៅក្នុងកន្លែង link នេះគឺខ្ញុំដាក់ target
ស្មើជាមួយនឹងពាក្យ content នេះគឺនៅកន្លែងcolumn ទី2នេះគឺវាផ្លាស់ប្ដូរទិន្នន័យដល់ពេលដែលយើងចុច link អូខេឥឡូវនេះសូមអ្នកចាប់ចាំបន្តិចចាំមើលឥឡូវនេះខ្ញុំសូម copy ទាំងអស់ដាក់ target ដូចគ្នាស្មើដូចគ្នាអូខេ target ស្មើ ping ដូចគ្នាអូខេបន្តមកទៀតខ្ញុំសូមធ្វើការ save អូខេខ្ញុំសូម minimize ទុកអស់ហើយធ្វើការ view main frame របស់យើងអូខេនេះគឺជាអ្វីធ្វើអូខេឥឡូវនេះខ្ញុំសូមចុចពណ៌ក្រហមអូខេវានឹង link ទៅកាន់ពណ៌ក្រហមខ្ញុំសូមចុចពណ៌ផ្កាឈូកអូខេវានឹង link ពណ៌ផ្កាឈូកចុចពណ៌លឿងភៀវអូខេវានឹង link បដូរ frame ខាងនេះអូខេអ្នកមើលមើលដូច្នេះនៅក្នុងការ link នេះបើសិនបើយើងចង់ឲ្យ frame មួយណាផ្លាស់ប្ដូរទិន្នន័យគឺយើងគ្រាន់តែដាក់ពាក្យថា target ស្មើ content អូខេឈ្មោះ link page ទៅកាន់ហើយដាក់ target ស្មើឈ្មោះ frame ដែលយើងចង់ដូរអូខេអ្នកមើលមើលអូខេឈ្មោះត្រង់នេះខាង column ខាងនេះគឺឈ្មោះអីគេគឺឈ្មោះ link តែ column ខាងនេះគឺឈ្មោះអីគេឈ្មោះ content អញ្ចឹងនៅពេលដែលយើងចុចអានេះឲ្យពណ៌ខៀវឲ្យ column ទី2ផ្លាស់ប្ដូរទិន្នន័យគឺឈ្មោះ content ដូច្នេះ target វាគេដាក់ content អូខេឥឡូវនេះខ្ញុំនឹងសូមដាក់ត្រង់នេះជាមួយ link វិញអូខេគឺកន្លែងពតក្រូចអូខេ link ពតក្រូចខ្ញុំដាក់ពាក្យថា link អូខេ link គឺឈ្មោះ column ទី1អូខេ column ទី1គឺឈ្មោះ link ឥឡូវនេះខ្ញុំសូមធ្វើការ save អូខេសូមបិទចោលសិនហើយចាប់ដើមមើលរបស់យើងអូខេសូមមើលសកូតអូខេនៅពេលខ្ញុំបោះចុចក្រហមគឺវា link ទៅ content ដែរឈ្មោះ content ដែរប៉ុន្តែអ្វីដែលខុសប្លែកគឺនៅត្រង់នេះអូខេគឺពណ៌ដល់ពេលដែលខ្ញុំចុចពណ៌ទឹកក្រូចគឺវានឹង target វាគឺ link target វា link គឺនេះអូខេអញ្ចឹងអ្វីដែលផ្លាស់ប្ដូរគឺផ្លាស់ប្ដូរត្រង់ឈ្មោះ link អូខេនេះមានតែ column link គឺវានឹងផ្លាស់ប្ដូរទិន្នន័យអូខេឥឡូវនេះខ្ញុំសូមដាក់ content វិញ content ខ្ញុំសូមធ្វើការ save អូខេហើយខ្ញុំ view ម្ដងទៀតដាក់អូខេសម្រាប់ចុចមកអូខេឥឡូវនេះខ្ញុំសូមសរុបមកនៅក្នុងការធ្វើ link frame ឲ្យដូរទិន្នន័យទី1នៅ frame នីមួយៗគឺត្រូវតែមានឈ្មោះច្បាស់លាស់អូខេឈ្មោះច្បាស់លាស់អូខេអ្នកមើល column ទី1គឺឈ្មោះ link column ទី2គឺឈ្មោះ content អូខេនៅក្នុងពេលដែលយើងចុច link ចង់ឲ្យ frame មួយណាផ្លាស់ប្ដូរទិន្នន័យគឺយើងដាក់ពាក្យ target ឲ្យស្មើឈ្មោះ frame នោះមកអូខេដូចនេះមានន័យថាចេះខ្ញុំ link ទៅកាន់ page orange ដែលខ្ញុំធ្វើឲ្យ page content ផ្លាស់ប្ដូរទិន្នន័យអូខេមានថា page គឺនេះគឺ frame content នេះគឺ page content នេះ frame content នេះគឺផ្ទាំងនេះគឺផ្លាស់ប្ដូរទិន្នន័យអូខេអញ្ចឹង frame content គឺនិយាយថាផ្លាស់ប្ដូរទិន្នន័យអូខេនេះគឺ frame content ទាំងអស់ frame content គឺ column ទី2របស់យើងអូខេអ្នកចុចមកអញ្ចឹងគឺ column ទី2គឺផ្លាស់ប្ដូរទិន្នន័យអូខេបន្តមកទៀតអ្នកសូមមើលត្រង់នេះគឺខ្ញុំអាចចុច remove ទាញចុះឡើងបានអូខេនៅត្រង់ចំណុចនេះគឺខ្ញុំអាចបិទនៅការទាញចុះឡើងនេះបានដែរអូខេឥឡូវខ្ញុំបិទចោលសិនដើម្បីបិទបានគឺយើងដាក់ពាក្យថា no resize អូខេ no resize បន្តមកទៀតខ្ញុំធ្វើការ save អូខេហើយចុចមើល main frame របស់យើងអូខេគឺយើងធ្វើការទាញលេខកាតហើយត្រង់នេះគឺយើងទាញលេខកាតហើយគឺយើងបានធម្មតាវិញ